សួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel P-Tech ថ្ងៃនេះខ្ញុំមានដំណឹងល្អមួយប្រាប់ទៅអ្នកនរគ្នាអញ្ចឹងទស្សនាវីដេអូដល់អ្នកនរគ្នាចូលតែឥឡូវខ្ញុំចូលទៅ YouTube នេះគឺ YouTube របស់ខ្ញុំ Channel P-Tech ហើយខ្ញុំចូលទៅ My Channel ដល់អ្នកនរគ្នាឃើញអញ្ចឹងគឺបាន 2K Subscriber អរគុណអ្នកដែល Subscribeហើយដូចអ្នកនរគ្នាគឺ Dell App ខ្មៅខ្វែងគឺបិទ monetize តែម្ដងមូលហេតុនៃការបិទ monetize ហ្នឹងដោយសារតែយើងខ្ញុំ connect Epson មួយថ្មីទៀតណាដោយសារតែ Epson ហ្នឹងនៅក្នុង channel របស់ខ្ញុំមានមួយហើយ channel ផ្សេងមួយទៀតដែលបើក monetize តែខ្ញុំអត់ចង់ connect ញ៉ែញ៉ាយជាមួយនឹង account Epson ហ្នឹងខ្ញុំបង្កើតថ្មីហ្នឹងបាទថ្មីពេលដែលយើងកនិចទៅវា disable ដែរគឺថាតែចូលមើល email របស់គ្នាគឺថាតែយើងគេថាយើងមាន Google Epson មួយហើយអញ្ចឹងយើងអត់អាចកនិចមួយទៀតបានទេនៅណាចេះនេះ Google នេះមែនទេអ្នកដឹងថាមួយណាទេมันแมนโนโอ้แมนเด้នៅក្នុងอีเมลខ្ញុំមួយទៀតទេសូមខ្ញុំច្រឡំតែមិនបាច់មើលដោយសារតែខ្ញុំកនិច Epson ផ្សេងមួយទៀតដល់គេដាក់ថាយើងមាន Epson មួយដែលប្រើឲ្យឈ្មោះរបស់យើងគឺឈ្មោះរបស់យើងតល់ហើយអញ្ចឹងយើងអាចកនិចមួយ Epson ផ្សេងបានទេព្រោះគោលការណ៍របស់ Google គឺយើងត្រូវប្រើEpson បានតែមួយទេក្នុងម្នាក់អញ្ចឹងបើសិនយើងមាន Epson ច្រើនឆ្លោះត្រាតែឈ្មោះផ្សេងហើយទៅពេលបើកលុយប្រើតញ្ញានបានផ្សេងអញ្ចឹងណាបើសិនយើងប្រើដូចគ្នាវាអាចប្រឈមមុខនឹងបញ្ហាខ្លាំងមែនតើអញ្ចឹងនេះចូលទៅមើល Channel Feature ហើយអ្នកឃើញមុនថា Jason on this account has been disabled អញ្ចឹងយើងអាចappeal បានយើងអាច request ណាសម monetize ម្ដងទៀតបានដោយចុចត្រង់កន្លែងនេះនេះ how to turn monetize session back on អញ្ចឹងចុចកន្លែងហ្នឹងឲ្យមើលតាមការណែនាំរបស់គេតែឥឡូវខ្ញុំអត់ទាន់ធ្វើអីខ្ញុំធ្វើវីដេអូគ្រាន់តែបង្ហាញដល់អ្នកគ្នាតែវាមិនមែនជាការដែល set អីទេព្រោះខ្ញុំអត់ខ្វល់ពីរឿងលុយពី YouTube ហ្នឹងទេគឺខ្ញុំធ្វើវីដេអូដើម្បីបង្ហាញដល់អ្នកគ្នាពីបទពិសោធន៍ដែលរស់នៅប្រចាំថ្ងៃនឹងអ្នកនរគ្នាអាចចង់ដឹងពីចំណេះដឹងផ្សេងៗដែលខ្ញុំដឹងឬក៏ខ្ញុំអត់ដឹងខ្ញុំអាចស្រាវជ្រាវជូនអ្នកនរគ្នាបានវាអត់បញ្ហាជាមួយនឹង disable ទេបើសិនអ្នកនរគ្នាចូលចិត្តជាមួយនឹង YouTube ស្រឡាញ់ចូលចិត្តដោយយើងកុំគិតពីរឿងរស់លុយជាមួយនឹង YouTubeជាធំគឺយើងស្រឡាញ់ YouTube គឺយើងស្រឡាញ់យើងចង់ចែកចម្លែកចំណេះដឹងទៅអ្នកទាំងអស់គ្នាហើយហ្នឹងគឺយើងអាចធ្វើវាបានហើយហើយខ្ញុំនៅតែបន្តធ្វើវីដេអូនេះដោយសារតែខ្ញុំខានធ្វើមួយរយៈដោយសារតែរវល់ខ្លាំងពេកហើយខ្ញុំមាន Channel ផ្សេងដើម្បីធ្វើអញ្ចឹង Channel នេះខ្ញុំធ្វើមួយមួយតែនៅពេល disable អញ្ចឹងគឺខ្ញុំចង់ធ្វើឲ្យវាច្រើនហើយអ្នកទាំងអស់គ្នាហើយក៏ផ្លេចជួយគាំទ្រ Channel ហ្នឹងផងខ្ញុំបន្តធ្វើវីដេអូជូនអ្នកនរគ្នាទៀតតែខ្ញុំអត់ដឹងថារក topic អីដើម្បីធ្វើជូនអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនៅតែបន្តបោះទៅ upload វីដេអូនៅក្នុង channel មួយនេះអញ្ចឹងហើយ channel នេះខ្ញុំអរគុណដល់ subscriber ទាំងអស់គ្នាគឺបាន2029 subscriber ជាមួយនឹង view បានតិចដែរទេ view គឺ 85,283 view មែនតែឆានែលនេះខ្ញុំស្រឡាញ់ចូលចិត្តមែនតើដោយសារតែមានអ្នកគាំទ្រខ្ញុំច្រើនហើយអត់អីទេអ្នកនរគ្នាបើសិនអ្នកនរគ្នាចង់ធ្វើ YouTube អាច comment ឬក៏តាក់ទងមកខ្ញុំបានខ្ញុំនឹងដាក់ link នៅខាងក្រោម description ជាមួយនឹង Facebook ឬក៏លេខទូរស័ព្ទឬក៏អាច commentជាលេខទូរស័ព្ទអ្នកនរគ្នាខ្ញុំអាចតាក់ទងទៅបានតិចហើយវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងទេបើសិនជាចូលចិត្តជួយ Subscribe ឆានែលខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗហើយដាក់កណ្ដឹងដើម្បីជា
notification rồi bây giờ mình upload video thay nâng load notification từ lời từ sắp đây được có nơi cái like cái đăng rồi bỏ này tạo cái này chẳng chụp nhầm nơi video cái bài mai này nọ cái